ក្នុងព្រះពុទ្ធសាសនា។ កាលនេះហើយគេហៅថាកេលាទាន ទានដែលតម្រូវទៅតាមកាលតាមវេលា។ សូមអនុមោទនា សាធុ។ ខ្លួនដូច្នេះ សូមសារីសួស្តីនិពន្ធសពមានឆាប់ គុណព្រះពុទ្ធ គុណព្រះធម៌ គុណព្រះសង្ឃ សូមជួយបីបង ក៏ដូចជាជួយស្រោចស្រង់ទៅដល់អង្គបណ្ឌធានទាំងបីផង និងទៅដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីផង។ សូមអនុមោទនា សូមអនុមោទនា។ អុយ một lần nổi tiếng luôn á. Để chứ đâu, để chứ đâu. Hãy đứng lại chụp cho anh Tánh ra. Đứng lại. ខាងជើងចូលខាងជើង ខាងជើង ខាងត្បូងត្រៃ តបងការខាងជើង អឺតែជាអឺញោក៏ហូក្រាក់ក្រាក់ទេ ប៉ុន្តែអឺសេចក្តីរីករាយ បកាទៅខាងជើង ខាងជើង ខាងជើង បកាបងខាងជើង យ៉ាងដងនេះបានទាំងអស់បង ឲ្យវាងាយស្រួលនៅក្នុងការដែលយើងឡើងទៅការអបសិទ្ធិភា ដើម្បីនឹងជាកិច្ចថ្វាយប្រគេននៃសម្បត្តិកឋិនទៅដល់ព្រះភិក្ខុសង្ឃ ហើយយើងក៏បញ្ចប់វេទៅថ្វាយចំពោះព្រះគុណម្ដាយសង្ឃ ហើយយើងក៏ចប់នៅកម្មវិធីកឋិនរបស់ផងយើង។ កាលដែលព្រះភិក្ខុព្រះអង្គ បានក្រែក្រងទៅញាតិញោមពុទ្ធបរិស័ទនេះ មិនមានគុំយើងនឹងចូលតាមរោងអបោសុទ្ធ ប៉ុន្តែញាតិញោមពុទ្ធបរិស័ទនេះច្រើនបែកគ្នាទៅចង្អៀត នេះហើយ ប៉ុន្តែសូមអធិស្ឋានផងដែរ កាលដែលហើយយើងចូលទៅ យើងរកកន្លែងគួរសម បងរកកន្លែងគួរសម ហើយយើងឡើងនៅតាមរោងអបសុទ្ធវិ ដើម្បីនឹងតាំងសច្ចាអធិដ្ឋានសូមស្រីសួស្តីវិបលសុខ ដូច្នេះគឺសូមញាតិញោមពុទ្ធបរិស័ទជំរឿននៅអេរិយាបថ Em đi quanh kia ហើយ គឺពិសេសគឺមានគណៈកម្មការរបស់តែអេកលកម្មវិធី គណៈកម្មការក៏ដូចជារួមប្រស្រ័យជាមួយនឹងអង្គធម្មទានទាំង3 វេនៅសម្បត្តិខណ្ឌថ្វាយប្រធានចំពោះព្រះភិក្ខុសង្ឃផង។ ហើយក្នុងឱកាសនេះ ញាតិញោមពុទ្ធបរិស័ទកាលដែលមាននមស្ការ ក៏ដូចជាមានការថ្លាថ្លែងនៅបញ្ហាមួយចំនួន ឬក៏ការដែលវេនៅសម្បត្តិកខណ្ឌជាកិច្ចបញ្ចប់បាន ហើយដូច្នេះគឺថាសូមញាតិញោមពុទ្ធបរិស័ទរៀបចំអរិយាបថឲ្យសមសួន ហើយបន្តិចទៀតនេះ គណៈកម្មការធ្វើនៅកិច្ចនៅខាងក្រោយនេះផង ដូច្នេះដើម្បីនឹងធ្វើជាកិច្ចវេនៅកថាមួយទៅតាមទំនៀមទម្លាប់ប្រពៃណីនៃពុទ្ធសាសនា ហើយព្រះសង្ឃនឹងព្រះអង្គក្រោយក្រងនៅ ហ៎ ប្រធានកិត្តិយសទាំងពីរ តាំងនាមនៃខ្ញុំ ព្រះករុណាខ្ញុំបាទ ដែលសូមគោរពចំពោះព្រះដួងវិញ្ញាណក្ខន្ធនៅអតីតព្រះអង្គ និងព្រះអនុប្រធានសង្ឃនៃវត្តអូននេះយើងជាអាចជាបន្តមកនេះ ខ្ញុំព្រះករុណាខ្ញុំបាទសូមអាននៅសង្ឃទៀត រោងមានមួយព្រះពុទ្ធរូបបដិមាកបនមួយអង្គ រួមដោយម្ចាស់ក្របព្រះពុទ្ធរូបនិងរស្មី 2 មានត្រៃជីវរមួយត្រៃ ទៀនបាតមួយយ៉ាងស្រាក់ សង្កត់ត្រៃ500បន មួយសង្កត់ត្រៃ500បន មួយសម្រាប់យ៉ាងខ្លះ មួយសម្រាប់សង្កត់ត្រៃ500បន 3 មានប្រាមានប្រាមានប្រអប់មួយប្រចាំ កន្ទេលមួយ មុងមួយ ខ្នើយមួយ ពួនមានផាត់ រួតមួយ ស្នាដៃមួយ 5 មានប្រណប់ជើងមួយសម្រាប់6 មានកម្រាលព្រំមួយ កម្រាលក្រែទេសនាមួយ 7 មានភាជប្រាក់សម្រាប់ដាក់ចង្ហាន់វី រួមមានមួយបកាយទេវមួយត្រៃ ពីរទេវមួយត្រៃ មានទេវមួយត្រៃ ពីប្រកបត្រៃមួយលៀន និងស្លាកព្រះអង្គត្រៃពីរដើម។ ទីអតអង្គតែពីដើម រួមមាន4លាន និងទី2 មានជើងទៀន និងកម្រាល និងកម្រប់ត្រៃមួយសម្រាប់ 3 មានឆាត់រួតមួយ ឆាត់ដៃមួយ 4 មានបាតមួយ ចានប្រាក់មួយសម្រាប់ 5 មានប្រណាំងវ៉ាន់ឡពីរកន្ទុយ មួយកន្ទុយប្រវែង3ម៉ែត្រកន្លះ 6 មានស្ងើយមួយកន្ទេលមួយ មុងមួយ កម្រាលព្រំមួយ ក្រែ2 7 កម្រាលក្រែទេសនា2 កំសែងធំ2 8 ត្រណប់ជើងមួយសម្រាប់ 9 មានតង់នាគនិងពីដាន2 11 មានតង់ពុទ្ធសាសនាធុនតូច100តង់ 12 ភាជប្រាក់សម្រាប់ដាក់ចង្ហាន់4 13 មានចានបាច់ទំនើបមួយប្រអប់ 14 មានបែងបានទឹកឯទំនើបមួយប្រអប់ 15 មានបែងបានទឹកប្រញាក់ទំនើបមួយប្រអប់ 16 មានទោសស្លងមួយសម្រាប់ 17 មានទូញោមមួយ 18 មានកបិតក30ផ្លែ សូត្រ4បំពង់មួយជើងមួយថង់ ដកកបិតកច្រាស់បោកថ្មិញ ឆ្នាំបោកថ្មិញពីឆ្នាំដល់មិញពីបំពង់ជាភូ110បាល់ អង្គ2បាល់ ចំនួនចំនួន100គីឡូ សាប៊ូបោកមួយថង់3គីឡូ មិនប៊ិច10ដើម សាប៊ូត្រង់ទឹក4បង សាប៊ូចម្រាំងមួយ10 កំសែងធំមួយកញ្ចាស់កញ្ចប់មួយ និងស្លាធអន្តរាយពីដើម មានទេយវត្ថុ30ចំណែក សម្រាប់ប្រគេនដល់ព្រះសង្ឃ30អង្គ ក្នុងមួយចំណែកមួយចំណែកមានដូចជា សាប៊ូចម្រាស់កំផមួយ10 ដល់កបិតកកន្សែដល់កបិតកកន្សែងឆ្នាំដល់ថ្មីកន្សែងនិងកន្សែង សាប៊ូម្សៅមួយថង់ ជាភៅពីក្បាល ប៊ិចពីដើម ស្លឹកខប៊ិចពីដើម។ នេះការប្រកាសនៅបរិខាពុទ្ធាពិសេសនិងអង្គកឋិនក៏អនឹងអង្គកឋិនក៏បាននាំកសោក៏សូមសរុបមកក្នុងចំនួនអង្គកឋិនក៏មានដល់ប្រការរួមមាន84ដើម ចំនួនប្រាក់ចំនួនបច្ច័យជា7លាន990ពាន់រៀល ស្លាធអន្តរាយ4ដើម សម្រាប់វត្ត សរុបប្រាក់ស្លាធនិងសរុបសម្រាប់ប្រាក់ស្លាធនិងប្រាក់សម្រាប់វត្ត40លាន 45កូនសម្រាប់40លានបូកជាមួយនឹងប្រាក់ស្លាកថតជា7លាន990ពាន់រួមទាំងអស់បាន51លាន990ពាន់ហេតុនៃការប្រកាសនៅគ្រឿងបរិក្ខាររបស់សម័យដើមប៉ុនឧបាសកនាមរាំងនិងឧបាសកសិកានាមស័ក្តិក៏ជានំបច្ចចោនេះខ្ញុំប្រកាសណាសូមគោរពជូន ខ្ញុំមានទេសេចក្តីចម្រើនពរសួរសុខទុក្ខដល់គណៈអារម្មភិបាលគណៈអភិបាលយាយតាញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលជាពិសេសមានសម័យតំបន់8មានសម័យតំបន់8ដែលជាកិត្តិយសនៅក្នុងកម្មវិធីអង្គកឋិនទានគឺថាអាត្មាភាពមានសេចក្តីរីករាយយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះសទ្ធាទឹកចិត្តរបស់យាយតាញាតិញោមជាពិសេសមានឧបាសិកានាងផូនបត្តទេតាឧបាសិកានាងសាបត្តទេតាឧបាសិកាសក់នាងឡងឧបាសិកានាងងបត្តទេតាជាពិសេសមានឧបាមួយផាត់ភីឡុកដែលរួមកុសលចូលកសាងអង្គកឋិនទានរបស់ផងយើងដូច្នេះគឺថាអាត្មាភាពសូមត្រេកអរជាអភិបរមាជាពិសេសគឺថាគណៈកម្មការវត្តគណៈកម្មការសង្គមក្រុមសង្គមទាំង5ដែលយកចាត់ទុកដាក់ស្គាល់ស្វែងដាក់ណែងប្រឹងប្រែងចាត់ចែងក្នុងអង្គកឋិនទានថែទាំងអង្គតាំងពីគេអាថាមកវេទគេតាមពិគុសកកងចាប្រវត្តិសាស្ត្រប្រវត្តិពុទ្ធនាព្រះចម្បាននៃយើងយ៉ាងទឹកស្ទង់ទៅតាមខអវិន័យក្រឹតក្រមរបស់ពុទ្ធសាសនាและជាអាត្មាភាពសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាពិសេសសូមឧទ្ទិសកុសលមគ្គផលជូនដល់បុព្វការីជនរបស់ឧបាសិកានាងផូនឧបាសិកានាងសានិងឧបាសកនាងឡងឧបាសិកានាងណជាពិសេសសូមខឲ្យលោកគូបាដែលខ្ញុំលើកមកបន្ថយអានពីណាមខាត់ទីឡុកពុទ្ធជាយ៉ាងទីកសិណាអំណាចហើយទីខៃគឺថាអាត្មាភាពមានសេចក្តីរីករាយនិងរែងអស់ជាទេបារមាផ្នែកទី1ហើយដល់ផ្នែកទី3អាត្មាភាពក៏សូមបញ្ជាក់នៅភាសាវៀតណាមខ្លះមកពីរបស់តាមានខាត់ភីឡុកnhư vậy sư xin thay mặt các ngài trụ trì và quý vị tăng trong chùa cổ được thọ 3 tháng hạ rồi tất hạ quý vị Phật tử Việt Nam tín nữ cúng dường nhân y Katina năm 2014 có 3 gia đình Phật tử làm chủ lễ nhân y Katina, nhưng trong 3 gia đình Phật tử đó thì cũng có Thiện Nam Nguyễn Thanh Phi Long Hùng Phước cùng với gia đình chú Long và cô tín nữ Thạch Thị Ngộ cúng dường nhân y Katina. Thì quan trọng hôm nay thì Thiện Nam Nguyễn Thanh Phi Long có cúng dường chùa 24 bộ bàn ghế tiếp khách và nhiều thứ vật dụng khác đến chùa cũ. Nhất thì ngày hôm nay thì Thiện Nam Nguyễn Thanh Phi Long có cúng dường các vị chư tăng trong chùa cũ 30 vị, tỉnh tài là một vị 500.000 đồng trong buổi lễ dân y Katina ngày hôm nay. Rồi sư cũng xin chân thành cảm ơn Phật tử cô giáo Thạch Thị Thôn và cô giáo cũng như là cô của sư đó cũng dân y cúng dường đến chùa đến chư tăng, sư cũng chân thành cảm ơn. Sau đó thì cũng xin chân thành tín nữ gia đình Sơn Thị Sách và Sơn Thị Sách cũng cúng dường tịnh tài tịnh vật đến chùa đến chư tăng rất là nhiều, và sau đó thì cũng cúng dường tứ vật dụng và tịnh tài đến chư tăng trong ngày hôm nay. Như vậy thì nói tóm lại, sư xin hồi hướng phước báo trong mùa dân y Katina Đến vong linh các bậc hữu ân, và nhất là hồi hướng phước báo đến quý vị sống hiện tại đây được bốn điều kinh chúc của Đức Phật, sống lâu, sắc đẹp, an vui và sức mạnh. Thì sau thì tỏ từ linh tiết Atma Thiết Sô bệnh nhà thái nam đó thái nam mồ mẹ cái nam mồ mẹ miền Opa tóc niệm Opa tóc niệm nhiễu Opa Tích ca niệm niệm ngân rồi từng công ty buôn các bạn để chiếu ông cái thân là tiếng vơ chia tỏ đôi nam mồ mẹ có hai tính thứ ta đôi chân anh thứ ta đôi ngày bình bò đầm nay theo cái đặt đó đấy cứ cái năng cầm cao vót và cầm nóc ngay ông cái thân là tiếng nam mồ mẹ cái dây ta như chỗพุทธบริษัทยืนในเมียสุเทียก่อสร้างองค์กระทำนุ่งทรงchiếu chia bật tò vềก่อสร้างวัดอารามของcon dươngเราเฮียวัดdương những bương bạn có dạy tạ hay tình trạng phi khang krảo phun ó có đôi chân anh ta dương cầu plancher plang bương mây hay tình trạng dương rung cháy dương mây nó riêng to thì cũng đã đẹp cứ thao tám mà tiên thao chiêng để mơ riêng chọn phơi chữ mây cứ tha ó mình lại tình trạng chân nuốt pi cọt đồng nhưng hay chúng ta dân cầm đọc bên nam tiên dân bên song thao vị cá dân mình còn dân chùi chữ vào như là còn phong dân rồi mà mây có gọi lệnh tính xong ngay chúng ta vậy ta cái dân đạo cũng như là bố thí cúng dường đến chùa sư ngày hôm nay thì theo sư nghe thông báo kết quả cúng dường lễ dân y thì chắc có lẽ chùa sư thanh toán nợ thiếu hai đường đó xong hết, không còn thiếu nợ nữa. Nhưng mà ban quản trị Phật tử thì muốn xây một cái tha la để tiếp khách. Như vậy thì sư cũng dành dụng từ từ nữa sư xây một cái tha la để tiếp khách, và cũng như là anh ba Nguyễn Thanh Phi Long có cúng dường sư 24 bộ bàn ghế, sư chân thành cảm ơn để sư dành tiếp khách gần xa. Trên khai dục bà bao thiêm trong tình trạng trong ru con linh tình trạng. Thì lộ để cho mình chọn điều nhỏ mình chọn thực hiện cuộc sống dân huyện mạnh hay bắt cuộc sống nên lục nên nó lục bắt cháu dân huyện nó cái đóអាត្មាភាពធម្មតំណាងព្រះសង្ឃព្រះអង្គនៅក្នុងវត្តពោធិនីពេជ្រមលសូមឧទ្ទិសមហាកុសលកើតឡើងអំពីបញ្ញត្តិទាននិង3ម្ចាស់ទី1មានគោនិភននិងបថេតាទី2មានម្ចាស់សម័យទាំង3សូមធ្វើការក្រោយទីណាសុខភាពទៀតសូមមហាកុសលនេះជួយញាតិញោមបន្តនោះឲ្យមានលក្ខខណ្ឌអស់ញាតិញោមទេតាទាំងអស់នេះឲ្យបានឡើងទៅកាន់ទីកប់ទីគួរមានឋានសួគ៌ជាដើមហើយដល់ទី2ទៀតសូមរែដើម្បីនឹងយកនៅថវិកាមកវេទនាចំពោះប្រសង់និងកសាងនៅទីវត្តរបស់យើងជួបប្រទះនៅសិទ្ធិរបស់ព្រះសម្មាសម្ពុទ្ធបុព្វកាគឺអាយុវណ្ណៈសុខៈពលៈកបេគ្នាដែរហោ học liệp đến cái hay có cái tên có. ប្រធានសម្ភារៈបច្ច័យហើយចំណែកតែជីវរហ្នឹងព្រះសង្ឃទាំងកម្មវិធីហើយចា តអរហតសម្មាសម្ពុទ្ធស្សនិរំទេវាសម្ភសទេមាទុតិយំពេទេមាសតិយំពេិមੰទុកੰបព្វទេវរੰសម្ភសទេមា អរគុណព្រះគុណដែលសពទេប្រាទេកកម្មជីវរគេដល់ព្រះសង្ឃ Hãy subscribe.